ខាងនេះកំពុងតែហោះទៅណាបងប្អូនមិនបាច់ឲ្យខ្ញុំជម្រាបទេបងប្អូនមើលតែទង់ជាតិក៏ដឹងហើយបាទនេះគឺជាយន្តហោះដែលហោះទៅផ្ទះលេខ2បាទកំពុងតែអាយ៉ែបាទអាយ៉ែនោះគឺអាយ៉ែដោយឡានបងប្អូនឃើញហើយបាទឡានដែលរុញដើម្បីទម្លាក់ផ្លូវដើម្បីរួចហើយគឺយន្តហោះនឹងចេញដំណើរដោយខ្លួនឯងអញ្ចឹងយន្តហោះទាំងអស់មិនថាអាយ៉ែទេគឺតែងតែមានកូនឡាននឹងបងប្អូនដើម្បីជាការអាយ៉ែបាទឲ្យត្រូវផ្លូវទើបចេញដំណើរដោយខ្លួនឯងហើយចំណែកមួយគ្រឿងនេះទៀតទើបតែមកដល់ដែរបងប្អូនទើបតែនឹងទម្លាក់អីវ៉ាន់ដូចបងប្អូនឃើញស្រាប់ហើយនេះបាទអញ្ចឹងអីវ៉ាន់នៅពេញយន្តហោះកំពុងតែទម្លាក់អីវ៉ាន់អញ្ចឹងខ្ញុំអត់បានជម្រាបផ្លាយពីណាទៅណាទេក៏សូមអធ្យាស្រ័យដល់បងប្អូនណាបាទអញ្ចឹងក៏មើលលេងដើម្បីកំកែកំសាន្តហើយកុំភ្លេច follow page និង follow TikTok ដើម្បីទទួលបានជាមួយនឹងវីដេអូថ្មីៗទៀតបាទមានវីដេអូខ្លះក៏សំខាន់ទៅវីដេអូខ្លះគឺធម្មតាធម្មតាអញ្ចឹងទៅបាទអញ្ចឹងបើសិនជាបងប្អូនបាន follow page និង follow TikTok នឹងអាចបានមើលឃើញជាមួយនឹងសកម្មភាពជាច្រើនទាក់ទងជាមួយនឹងយន្តហោះបាទជាការចម្លែកភ្នែកមួយក្នុង